Anh nhát thôi dùn ban chạy lịch khách có hai dù vật chân khmai krom mùi krom nơi đàn đầy Campuchia krom tới xưa châm lối mình tập bị phụ kế ban dọc ở rụp xa nhá logo đại ban ra chân á nâng phá lất đòi kênh nẹ kà mà thị cá dù vật chân nơi xa hạ bọn khmai Campuchia krom KKFYC miền mù lợi thang nơi xa hạ rọt Amerik tại bỏ phúng hai ban chạy chạy khỉ bẹ chia sẻ thị ra nạ đòi ẩt cực lấy các bị ngay tì mà phải bị khai ưu xa phía chân nàm bị bọn đập rắm bí cân lo tên nỉ Niên sơn chân đá, thua sức đầy đi cá bọn đầm mini bư xa đá. Dương tâm lịch khách có hàng mùi chấp bạp đại bằng quạp ao xa mấy khốn tới chùa bà thiên cà rìa lây nà cổ ba xoắn tới sốc, sọc phần ở đất. Lột sơn thành bật, nơi vì liều màu đọc bấy nâng xam sập nhật tiết ngay tìm mập hay bà mùi ưu sập hiếp bì bọn đọc rằm phí nơi cà rìa lây nà cổ ba không mê rộng thăm mây đam bay xua nôm nơi rương ra mùi chùm nuốn đại tẹ tồn nâng xa mấy khốn. Dù bị chân khai cao một chùm nguồn miền khả buồn từ bàm nẹ đài rộng ca hay từ xuân nguồn nụ ba nguồn khả nịa bị ai dứt bằng hành bị ạch tạ sinh nhàn khai cao từ tam ca có hai rộng bằng ở nhà thố tam ca cầm nót phong đài Nít chứ ca lực láng rộng bằng niềng sơn sợi nét bên chạm bạp vị trụ xâm lĩnh Campuchia cao tam tư rộng sạp Niên sơn sợi nét đài từ bàn kê sqoal tù tứ tam rộng dạng sạc mập hiệp rộng bằng niềng nơi lưu bận đáng dân cùng Facebook Năng chia sẻ cảm ơn bà chàng to và từ ở nhà thổ Việt Nam, rương Romania Thàn Sra Cụ, Đài Trời Cục, Nghiệp Pê Cần Lòng Mộc, Ban Thái Pháp Vị Sự xâm lên Campuchia Crown bị đàn đầy Campuchia Crown một tháng. Nếu nâng dù bà chôn Khmai Crown đã trở bàn hái tới xuân nụ, bàn tự đòn cà rìa lấy, nó có bà không mê rộng thầm mây, tam cái có hai rồi bó ở nhà thổ dùn. Niêng sơn sợi nét bàn bình chạy tháp phần nhạc nghi ở nhà thờ dốn công phong xua châm lấy Cầm dù bị chân ông bí rương bọc bụng nâng vẹn ai dứt rồi bọc xa hạ bọn khả mai Campuchia Crom nơi lời Khả nạ niêng nâng mật phẹ rồi bọc niêng mà nẹ tiết Đài tờ cho ruộng quam trớ nâng lực tất chất đo cầm dù bị chân nụ Trời bàn xoắn tệ sốc dìm nơi trọ cho cà rìa lây nó cổ bá Bận đền chân mình ai cho ruộng sắp ca xa xua nụ tể Đòi lực hạt phò thá niêng khả miên Chà xôm sạp niên sơn sơn nét, tam ca xạ xua rộng bóng lột sơn tranh chẳng nơi vị trụ xung lên Campuchia Crom, chung vinh rừng ní đôi tỏ từ. Bà đã chấm riêng xua niên sơn nét bạn. Dạ, xung niên. Bà đã khuyên hào bì vị trụ xung lên Campuchia Crom tới bà. Dạ. Bà. Âm bánh mấy nha, khuyên tụ tụ bàn bò đồ miền thà ạch nhà thờ dùn nửa sọc mì rộng thầm mây nâng có hào dù chân khmai krom nâng tử xua nôm bẹ bòn nâng kà bẹ áo dựt ở bò xa bòn khmai kâm chìa krom nâng. Hơi khuyên bà đăng thà nâng tử chô rôm đâm bây kòm trò nâng lực thực chất đó là krom dù chân đề. Lớn nâng krom dù chân đề trâu xua chùm lại nô dạng mấy thầy bà. Chà, tí mạng khả nhâm thù cầm chè cầm à bà cùng bảo sao cái này cầm chè cầm dễ xem xem cả hay thùng ấy cái hai con mẹ để nhìn cả hai cái ôi ôi chồ lên cái chồ cái hai cái chồng lời á hay có nhâm đầu cáo có nhâm không chồ để cho mình ở chồ cái định chỉnh thang cáo cho mình nói nó cho lên thang cáo nó không bà nên cho liền nó nói cho vào cái ôi chỉnh bà hết ấy bạn cái bình định liền chỉnh bị cả rồi giờ lại xua chồng lời nung đấy dạ cái cái ta nhiều nung không cần chúng ta thuộc thật y đúng không cái thang ham mà nói thật cầm nhà ra cầm đi nó cũng ổn không bà tôi thay cầm rồi nên là có những cái người xe đạp của nó nó ngay ở cái tỉnh hay có những có người mà mình bán nó luôn đấy tính khăn cào thông nghe thông một cào bà Ở lỡ nâng niên cấp bông thích nữ cái bài cầm dù chân nó đấy rồi có chạy trình cho ngài bị phụ kê hết bà Dạ, chị nó ấy, chị nó phải hơi cái ở tên mấy mình chị nó nhìn chưa mới có chỗ khi hai chỗ xe dạo ảo để xe tâm mình làm dạo ảo thôi nữa bà. Hai một trong dạo ảo thôi vì dạ như thổ ấy kì bà mình tập ảo không nhớ nữa tôi tập ảo tập ảo mình ta gặp nhiều mình nó sẽ cần mình tập bà quân thấp tiết qua không thấp tiết cấp tha mấy nhà mấy nhà áo nó cấp tha bằng mình dạo ảo mô pro đặc cục bà dạ ảo nó tại ảo nó tự chạp trọ cục tồn có mỗi năm là tiền bọc năm á khang khang nào đấy cái mà tiền mà ôi niên dọc ảo từ ở kia nó bạch này mình ta nóng khổ lắm mình nóng khôn lắm bà à ảo nóng ảo ấy đấy bà đây là cái chân chân giò đó bà ảo đang ảo bọc kìm không có rộng á bà à hay mình mới thấu cắt cắt bàn thông xa hơi thường mình cắt bàn thông xa hơi hay cả cắt giò mò tay cái giò ảo mò ở phía mình bà
ឥឡូវហ្នឹងនាងទៅដល់តែហើយបានយកអោឬក៏អីហ្នឹងអូខេណាឬក៏យ៉ាងម៉េចដែរបាទចាគាត់មកតែហើយគាត់យកអោក៏អោយធៀបវិញអត់ខ្លាចគាត់ខ្លាចហ្នឹងចុះបាទឥឡូវខ្ញុំចង់សួរពាក់ព័ន្ធនឹងក្រុមយុវជនមួយក្រុមដែលត្រូវការិយាល័យនគរបាលគេហៅទៅសួរចម្លើយហ្នឹង នាងបានមើលឃើញថាក្រុមយុវជនដែលហៅទៅសួរចម្លើយនោះមានការភិតភ័យឬក៏ព្រួយបារម្ភខ្លាំងទេពេលពួកគេធ្វើដំណើរទៅដល់ការិយាល័យនគរបាលនោះបាទចាឃើញកាន់កាត់ភិតភ័យដែរព្រោះខ្ញុំកាត់មិនខ្លោបទៅតែដូចអញ្ចឹងអញ្ចឹងណាដល់ពេលគេគម្រាមកំហែងហើយអញ្ចឹងភិតភ័យដែរបន្តមុខវេលាមកនេះជ្រៀតអស់បាទ គេគម្រាមតែដាក់គុកដាក់អីហ្នឹងជ្រៀតអស់ហើយចាឥឡូវហ្នឹងក្រុមយុវជនដែលនៅរងចាំគេសួរចម្លើយនោះប្រមាណណាដែរបាទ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 តាមនាងទៅការិយាល័យនគរបាលហ្នឹងអាចនឹងចាក់ខ្លួនក្រុមយុវជនទាំងនោះឬគ្រាន់តែជាការគម្រាមកំហែងប៉ុណ្ណោះបាទចាមើលទៅគ្រាន់តែ ข้าวโทรศัพท์ไปซื้อจำเลยนั่งกับเรื่องกำแพงนั่งแต่งหมดเลยมันก็มันนึงกันยิ่งโทรนั่งเงียนมันหักจังหักการทูนมันผ่านก่อนจะบันจริงมันอ๋อให้จับมือตาอ๋อมันให้แต่มันเอ้ยเต้บานบานปันปันได้อะไรนั่งค้างอยู่จันบุญปรามเนี่ยนั่งมันตอนบานบานซื้อจำเลยแต่หมกตอนนั้นเป็นนี่มันจังบานข้าวจูอ๋อให้บาน ข้าวจูอ๋อคนนี้แต่ก็ยังเดินมันยังที่รักกันน้องๆแกเดินใจอ๋อให้ก็ยังมันบานจวงแต่แกสู้จำลายจับอ๋อนะเป็นจับอ๋อนะหมกตอนนึงมองนึงมองนึงก็ยังรู้มองแต่ให้ช่วยการเงินการอะไรนี่มันเป็นค่าจริงมองเอามันเป็นเพื่อทองมันบานเนี่ยเต้ทองมันบานบาน บ้านนึงเนียงเมื่อเคยท่าอาจจะทอยูนเกก็หาตัวส่วนน้อมด้วยนี่จะการรับสัตว์เสรีเพียบบางคนไม่กำจีกรมในที่นู้นได้ไหมบ้านการเมื่อต้องรวมสัตว์ตัวอีก่อนรับผ่าเอาเข้ามาได้จริงก็มันอดผ่าได้ไปถูกกำเรียมกำแพงเขยครบสัตว์แบบอย่างถอยเขยพัดไทยมันต้องคะแนนอย่างเงี้ยสัตว์อีต่างอ่ะมันจะเสรีเพียบอีต่างอ่ะโนกรมแต่ตัวตรามโอเคแมนเงี้ย บ้านการรับผ่าเอาเป็นเรื่องก็เท่าต่างแต่งเท่าคลังเป็นเรื่องใดบ้านจ้างต้มเตียวเหนียวต้มตาอ๋อยแม่ซักฟอกแม่กำเชียกรอมอ๋อยช่วยแม่มาอ๋อยแม่หนูยังเพียงเพียงซักช่วยเพียงเพียงซักเสร็จเพียบไม่อ๋อยแม่ยังเหนียวเสร็จยังต้องเสร็จบ่อยจุ่มเฉียดเทเลยเพียงเชียคแม่มาจากรักมาจากใดต้องยังก็เมียนเมียนบ้านซักก็เมียนซักอีต่างอ๋อยจื้อมันสมานจุ่มเฉียดเทเลยมันเคยหมออ่ะ ខ្មែរយើងអត់ផងមែនតាបាទអកកចាបាទនាងមានអ្វីចង់បានថែមបាទចាប៉ុណ្្នឹងទៅខ្ញុំថាប៉ុណ្្នឹងទៅសម្លេងទៅខ្មែរនឹងសុខសប្បាយទេផងអស់គ្នាប៉ុណ្្នឹងបាទសូមអរគុណច្រើននាងដែលបានផ្ដល់សិទ្ធិជាមួយនឹងវិសុខសម្លេងកម្មជាក្រមបាទសូមជម្រាបលាបាទចាចាសូមជម្រាបលាសូមអរគុណចាជុំវិញបញ្ហានេះ វិសុខសម្លេងកម្ពុជាក្រោមបានព្យាយាមទូរស័ព្ទតាក់ទងទៅតំណាងក្រុមយុវជនដែលរងការចោទសួរនោះប៉ុន្តែមិនទទួលបានការឆ្លើយតបណាមួយតាមទូរស័ព្ទឡើយមិនអាចតាក់ទងបានប៉ុន្តែនៅមុនមួយថ្ងៃដែលត្រូវអាជ្ញាធរយួនហៅទៅសួរនាំតំណាងក្រុមយុវជនខ្មែរក្រោមមួយរូបលោកថាច់ហ្វាងជឿងបានផ្ដល់បទសម្ភាសន៍ជាមួយវិសុខសម្លេងកម្ពុជាក្រោមថាលោកនិងក្រុមរបស់លោកគ្មានការរារែកខ្លាចរអាក្នុងការស្លៀកពាក់ឡើយព្រោះថានេះជាសិទ្
ạch nhà thò nó kì ạch ở rừng ồn tế nơi phía khăn bục nướng bàn. Cũng có miền tùm cũng có miền cũng có tiền mình đẹp ồn thác bà tùm rung là bọc ồn đào từ mục nướng bà mình miền cà răng xa ồn nướng phương tỏ bò miền cà răng xa phục ồn có nướng mình khai đẹp rồi kia cá xâm kì kia phương mua kia bò lọ bông phật được rùm xâm kì kia lọ bông phật kì tạc bò miền rạc tạp ít bà có hào tử thác cung thác khép ế phục ồn tăng ọc nè nướng phục ồn tăng ọc nè nướng tạ áo dưới khám ai khổng lần tử ôi lần tử chung rạc tạp ít bà dùn đè ôi phân lưu mơ tới tới chân chết nhưng chỉ chân chết khám ai nhưng phải áo khám ai hết ấy tham sát khám ai mà có thể áo khám ai bà bạch chế bản nâng khơi thay dù vật chân khám ai khổng nâng phô khăn lá rương liệt bằng phẹt rập biếp chế bạp bây này khám ai nâng đôi chì xâm liệt bằng phẹt khám ai nâng sốc khám ai dừng hào thập tế cảm chế nâng
bánh hà nước việt miền bánh hà nằm mồi chữ bà li đó là nhà thờ lời bắt tế về miền cầm dù chân mùi châm nuôn đẹp về ao bằng hai nhau score bị ạt tắt nhắn mấy cầm nước sạch tế ạ nhà thờ dù nâng kê rộng rương rồi kê hào tổ xua nòm ế chế đám nâng tạm lục dù khơi dạng mạch đấy châm bó cá xử lý bẹp tăng bì bẹp ní để mùi bẹp ạ nhà thờ mình khoa dạy bắt tế xử lý bẹp mùi bẹp thiết ạ nhà thờ nâng kê đào cả hào lý nhưng nà kê hào dương tổ xua nòm ế chế ngã lục dù dạng mạch đấy bạn bạn nâng ổn có dù khơi tắc từ mục thay chiếm liên cả sạch đẹp bên tết phục ổn năm một khi vừa chết luôn muối trong ở cứ tham ăn sạch thì người ta bởi người trong ở đó thấy bài dân tâm lư ở phục ổn giờ phong ta ổn ta áo gì không ai cầm nữa ta có ấy chỉ muốn nó thấy bài dân và giờ khi ta đi chia ba chân chia là thấy bài dân ham khoai mình ở thấy áo khoai cho hết ấy nếu cần đồng bộ thì dân miền áo âm rít áo thai áo đường miền nếp tạm bán hết ấy nếu ta bộ thì nếu ta không ai dân muối rất thấy bài dân ham tôi ta buổi lễ ấy ham áo khoai bởi lúc rất thích bài dưỡng năm học đấy bạn ấy ta rất thích bài dưỡng đấy anh chị nữ sinh chị anh chị nữ sinh chị nữ con ông của Việt Nam bạn rồi anh cứ ta rồi anh cứ ta giang na có đói nơi mong chật buồn rồi xía ngày đột đài nỉ niềng sợi này bên chẹt prap thá anh nhà thờ dưỡng ban chào cầm dù chuẩn khmai cầm nút thà sự cảm ấp hiệp về ai dịp rồi bao sự hạ bòn khmai campuchia cầm đã miền mùa than nơi cài protest chica prachang đang rót thà phì ba Việt Nam phần tai bộ kê mình trời bàn chập khum khốn nước tề đại anh nhà thờ dưỡng con tai cầm riềm cầm hái nâng mình ao bên to về ai dịp nít tiệt phần nọ mấy miền lên cái gì cái tha sao cái đại áo chị cái tha áo áo này cái vùng vạn mà vừa chăng rồi thắp bị bà Việt Nam á rồi thắp bị bà Duẩn á thì chăng dân tộc về tình áo về tình áo thế này cho mọi phát mòn tay cắt măng cầm cái tha áo này áo cắt thương đại cắt ối cắt măng cầm đỏ ối biển à hơi sao cái mặt tạc ối cắt mặt tạc mòn tiện tông nâng anh nhà thờ dún đại chào bộ luật khmai cấm rư sắc cam chun khmai cấm cho rùm sắc cam phết chim mùi sa hạ bòn khmai campuchia cấm cứ tái tài bạch trắng nâng rót thà phì ba Việt Nam nụ protein sa kha sa hạ bòn khmai campuchia cấm bạch campuchia lục tăng sara còn long mốc thọ ban prote cấm đào tràn chào cà chót procani lục thà cà chót procan nam muối một lư sa hạ bòn khmai campuchia cấm cứ chia sệt robot rót thà phì ba Việt Nam vận tải cô ca robot sa hạ bòn khmai campuchia cấm cứ cà pia paul prajaj bộ luật khmai cấm robot khluẩn nơi pê rong cà rum lốp sắt liền nỉa pi sâm na rót tha phì ba Việt Nam chỉ bị xét prachang đại khát trong buôn nội bài bẩm bạch bụi sắc gục rụp hiệp một lơ bộ luật khmai cấm đại chỉ chuẩn triệt đám mà cha sóc nơi lơ đài đấy campuchia cấm khiom yol khơi tha ca chót bò nơi rót tha phì ba Việt Nam ถ้าในในจูรุมสกรรมเพียบจมุ่ยนึงสถาปน์คือจะเรียกว่าเทียบขยมถ้าได้คือจะคือจะคิดบาร์รัฐไทยบาร์เวียดนามแต่ในในเมียนการจอดประกันแต่เมืองท่าแต่ขมายกรรมไปเชียร์ครองตัวใบแต่จนจิตเวียดนามรวมไปกว่าจนจิตดำเพียบสิ่งต่อตีต่อตีเทียบได้คือการต่อสู้ต่อใบเสร็จเพียบต่อใบที่ไปเชียร์ทุกประเทศคือต่อบ้านตัวกูการจอดประกันถ้าขมายเทียบนี่คือจะคือจะคิดอารมณ์บาร์รัฐไทยบาร์ คือเปลี่ยนได้จากการสถาปน์ขมายกรรมไปเชียร์กรองแต่งแต่กาเปียจมพูนในรายการจอดประกันปีสำนักรัฐบาลเวียดนามเราไปได้ขมายกรรมไปเชียร์กรองจังลูกบ้านจูรูมจมวยหนึ่งกรรมแบบเทียบแบบว่าสถาปน์ก็เป็นแต่การจอดรบรัฐบาลเวียดนามคือรัฐบาลเวียดนามมันบ้านช่วยย่อหล่อบ้านที่จมเรื่องปีโกลการบสถาปน์ที่มวยที่ปีก ขยมมันเชื่อทารัฐบาลเวียดนามมันย่อลงปีโกลการบสถาปน์ที่ย่อปนแต่เพิ่มมันย่อเทปต์คือสถาปน์มันเมียนโกลบุ๋มนองนามุ้ยดำใบไปช่างจีมุ้ยหนึ่งรัฐบาลเวียดนามดีก็ปนแต่เอาไว้ได้เจ็ดสุดรบขมายกรรมไปเจียกรอมได้ตรวจปัดป้องคือขมายกรรมเจียกรอมเราแต่เตรียมเตี๋ยคือเจียมแค่ได้เจียสุดเจียเจียจนเจ็ดดาวหรือมือสุดเจียไปจ้าเจียมจ้าสุดจ้าได้ มันจะดำถ้าสุดนี้คือมันเป็นสำหรับแต่สถาปน์ขมายกรรมไปเจียกรอมเนี่ยคือมนุษย์เกิดกรุบกรุบการนับสุดยังเมียนให้เตรียมรุมลบยังเตรียมเตรียมเตรียมเตี๋ยให้บริษัทเจียกาเตรียมเตี๋ยนุตเราบันต้องใครอย่างซ้อมรอบที่เราทำบาร์เวนามคือสถาปน์มันเป็นโครงการไปช่างที่มือหนึ่งเราทำบาร์เวนามด้วยต่อ
អញ្ញាធរយួនជាញឹកញយតែងតែកោះហៅនិងមកដល់វត្តនិងផ្ទះដើម្បីសួរចម្លើយប្រសងនិងពរដ្ឋខ្មែរក្រោមដែលសកម្មភាពទាំងនេះត្រូវបានពរដ្ឋខ្មែរក្រោមចាត់ទុកថាជាការគម្រាមកំហែងដល់សិទ្ធិសេរីភាពក្នុងការរស់នៅរបស់ពួកគេយ៉ាងខ្លាំង ត្រង់ចំណុចនេះលោកតាំងសារៈបញ្ជាក់ថានេះជាការរំលោភសិទ្ធិជាទម្ងន់ពីសំណាក់អាជ្ញាធរវៀតណាមមកលើពលរដ្ឋខ្មែរក្រោមនិងរំលោភទៅលើគោលការណ៍សិទ្ធិមនុស្សនិងគោលការណ៍សិទ្ធិជនជាតិដើមដែលបានអនុម័តនឹងការប្រកាសនៅសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិទាំងនោះយ៉ាងណាក៏ដោយលោកពន្យល់ថាវាពិបាកសម្រាប់ការអនុវត្តសិទ្ធិទាំងនេះឲ្យពេញលេញទៅលើបណ្ដាប្រទេសដែលប្រកាន់យករបបកុម្មុយនីសដូចជាប្រទេសវៀតណាម បានយីពីកាយវិការរបស់រដ្ឋាភិបាលវៀតណាមមានចំពោះខ្មែរកម្ពុជាក្រោមជាហូហែមកដូចជាការហៅទៅសួរចម្លើយឬមួយក៏ការហៅទៅគម្រាមកំហែងជាដើមគឺវាផ្ទុយនឹងសិទ្ធិមនុស្សជាច្រើនមាត្រាយោងទៅតាមសេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិមនុស្សហើយនិងសិទ្ធិជនជាតិដើមព្រោះថាមនុស្សគ្រប់រូបមាន អង្គនមិត្តការពារខ្លួនដោយជួយខ្ញុំជម្រាបបែបនេះការពារនៅអ្វីដែលខ្លួនបាត់បង់ហើយនឹងមានសិទ្ធិក្នុងការទាមទារហើយសិទ្ធិក្នុងការបញ្ជីមតិហើយសិទ្ធិក្នុងការជួបប្រជុំគ្នាវិយរួមទាំងសិទ្ធិក្នុងការចូលរួមក្នុងសកម្មភាពនយោបាយផងដែរក៏ប៉ុន្តែយើងដឹងស្រាប់ហើយថាយើងពិបាកណាស់នឹងយកសិទ្ធិទាំងអស់នោះទៅធ្វើការតស៊ូទៅធ្វើការទាមទារឬក៏ទៅធ្វើការ ចរចាជាមួយនឹងរដ្ឋាភិបាលវៀតណាមខ្ញុំចង់និយាយថារដ្ឋាភិបាលដែលមានចរិតគុំនេះជាទូទៅនៅលើពិភពលោកគឺគេមិនសូវចង់បើគេមិនសូវចង់ទទួលស្គាល់នៅសិទ្ធិរបស់ប្រជាពលរដ្ឋទេចឹងហើយយើងវាជួបការលំបាកចឹងបាទលោកតាំងសារៈបានអំពាវនាវដល់រដ្ឋាភិបាលប្រទេសនានាឲ្យដាក់ទណ្ឌកម្មឬប្រែនៅមធ្យោបាយការទូតដើម្បីដាក់សម្ពាធនិងជំរុញឲ្យប្រទេសវៀតណាមត្រូវតែគោរពសិទ្ធិពលរដ្ឋខ្មែរក្រោមឲ្យមានប្រសិទ
ផ្លូវចិត្តនិងទាំងផ្លូវសន្តិសុខសេដ្ឋកិច្ចហើយក្រៅពីនោះយើងឃើញថាជួបការលំបាកដែររឿងប្រទេសវៀតណាមគឺជាប្រទេសដែលមានអធិបតេយ្យបកគេបាទហើយអញ្ចឹងគឺយើងមិនអាចណែអង្គការអន្តរជាតិក៏ដូចជារដ្ឋាភិបាលអន្តរជាតិនានាគឺមិនអាចធ្វើអ្វីឲ្យស៊ីជ្រៅឬឲ្យខ្លាំងក្លាទៅលើអធិបតេយ្យជាតិរបស់គេបានទេបើអញ្ចឹងគឺមានតែ ការเตรียมตีឲ្យអង្គការជាតិអង្គការអន្តរជាតិនិងរដ្ឋាភិបាលបកប្រទេសនានាធ្វើការពន្យល់ណែនាំឬធ្វើការជាសង្កត់ទៅលើនិរដ្ឋាភិបាលវៀតណាមឲ្យគោរពនៅសិទ្ធិមនុស្សដែលប្រទេសវៀតណាមបានចុះហត្ថលេខាភាគច្រើននៅលើកិច្ចព្រមព្រៀងទាំងនោះហើយឲ្យអនុវត្តបានមានសិទ្ធិភាពឲ្យបានត្រឹមត្រូវបាទ បន្ទាប់ពីបារាំងបានផ្ទេរដែនដីកម្ពុជាក្រោមឬដែនដីកូសាំងស៊ីនទៅឲ្យវៀតណាមបន្តធ្វើអាណានិគមលើពលរដ្ឋខ្មែរក្រោមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949រួចសារសិប្រាំបួនមកលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសម្លេងកម្ពុជាក្រោមដំណឹងខួប68ឆ្នាំនៃទិវាបុណ្យមិថុនា ប្រារព្ធដោយសហព័ន្ធខ្មែរកម្ពុជាក្រោមទូទាំងពិភពលោកនៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ខាងមុខនេះសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកនឹងប្រារព្ធខួប68ឆ្នាំថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រោមឲ្យទៅវៀតណាមធ្វើអាណានិគមបន្តលើប្រជារាស្ត្រខ្មែរក្រោមខាងក្រោមនេះជាដំណឹងនៃពិធីបុណ្យបាត់បង់ទឹកដីកម្ពុជាក្រោមដែលនឹងប្រារព្ធដោយសារខែសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញ
ngày thị bay khai miền Nam, năm pi pon đập làm pi, prarop no son, port de soto, đại miền Asayathan, sang sapram son son, Pinellas, Bayway, Estera, Verde, Florida, sang sap bay làm pi đập làm, cáp pi mong làm buồn, đòn mong làm pi atriet, ngày thị buồn khai miền Nam, năm pi pon đập làm pi, prarop no Estelle, Hopman Hall, Pithini, prarop đội cana kamaka samakom khmer Campuchia krom, prachamrot Florida. Pardon, mẹ mặt thèm, xôm tiệc tông. Lúc sơn sướng,
អ្នកស្រីកឹមឡាយ727 47 504 13អ្នកស្រីលំផា727 218 925លោកសឹងសុង227 218 90 26នៅទីក្រុងតាខូម៉ារដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកប្រារព្ធនៅថ្ងៃ4ខែមិថុនាឆ្នាំ2017នៅវត្តចន្ទរង្សីដែលមានអាសយដ្ឋាន7912 Golden Chivian Road Estacoma Washington 98404ពិធីនេះប្រារព្ធដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋ Washington ព័ត៌មានបន្ថែមសូមតាក់ទងលោកញ៉ាងអ៊ុង253-224-0317លោកតាំងឡាត់360-951-8517លោកគឹមថាច់253-245-4485លោកថាច់ឡាម253-992-7360នៅទីក្រុង Denver រដ្ឋ Colorado សហរដ្ឋអាមេរិកប្រារព្ធនៅថ្ងៃ4ខែមិថុនាឆ្នាំ2017នៅវត្តខ្មែរសាមគ្គីដែលមានអាសយដ្ឋាន3455 West Ada Place Denver Colorado 80219ពិធីនេះប្រារព្ធដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុង Denver និងសមាគមខ្មែរក្រមប្រចាំរដ្ឋ Colorado ព័ត៌មានបន្ថែមសូមទាក់ទងលោកសឹងសារម303-912-4906លោកថាច់ធី720-933-7246លោកថាច់លីន303-501-9302នៅទីក្រុងប៉ារីសប្រទេសបារាំងប្រារព្ធនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នៅវត្តពោធិវង្សក្រមអធិបតីភាពលោកថាច់វៀនជាអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រមលោកប្រាក់សេរីមុតជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមនិងលោកសឹងសម្រេចជាទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រមព្រមទាំងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមមកពីប្រទេសនានាក្នុងទ្វីបអឺរ៉ុបនៅប្រទេសហូឡង់ប្រារព្ធនៅថ្ងៃទី26ខែឧសភាឆ្នាំ2017នៅគេហដ្ឋានរបស់លោកសឿនសាវាងអតីតប្រធានមិត្តសមាគមខ្មែរកម្ពុជាក្រមប្រចាំខេត្តតាកែវប្រទេសកម្ពុជាពិធីនេះរៀបចំដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសហូឡង់ដឹកនាំដោយលោកត្រាំងច័ន្ទសារ៉ាត់ព័ត៌មានបន្ថែមសូមទាក់ទងលោកសឿនសាវាងតាមរយៈទូរស័ព្ទលេខ31611643253នៅប្រទេសអ៊ីតាលីប្រារព្ធនៅថ្ងៃទី11ខែមិថុនាឆ្នាំ2016នៅវត្តខ្មែររស្មីខេមរ៉ារ៉ាមវត្តខ្មែរអ៊ីតាលីពិធីនេះរៀបចំដោយក្រុមយុវជនខ្មែរក្រមប្រចាំប្រទេសអ៊ីតាលីក្រុមអធិបតីភាពលោកត្រាំងសារុងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទ្វីបអឺរ៉ុបលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងលោកសឹងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមព័ត៌មានបន្ថែមសូមទាក់ទងលោកត្រាំងសារុងតាមទូរស័ព្ទលេខ39-342-550-2284នៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប្រារព្ធនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នៅវត្តខេមរៈរាំងសីពិធីនេះរៀបចំដោយគណៈកម្មការវត្តខេមរៈរាំងសីនិងវត្តពុទ្ធឃោសាចារ្យព្រមទាំងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាន់ហូសេលោកចៅសេរីជាអនុប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងចូលនៅក្នុងពិធីនេះដើម្បីជម្រាបអំពីលទ្ធផលនៃសកម្មភាពការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមដែលទើបតែបានបំពេញបេសកកម្មថ្មីៗនៅលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិជូនបរតខ្មែរក្រមនៅដែនដីកម្ពុជាក្រមនិងលោកថាច់តង់ប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំភាគខាងលិចសហរដ្ឋអាមេរិកព្រមទាំងសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមមកពីទីក្រុងផ្សេងៗក្នុងរដ្ឋកាលីហ្វ័រញ៉ាព័ត៌មានបន្ថែមសូមទាក់ទងលោកលីខូនទូរស័ព្ទលេខ669-251-6381លោកថាច់តង់ទូរស័ព្ទលេខ408-314-6929លោកថាច់វឿងទូរស័ព្ទលេខ209-221-5175លោកថាច់ជូនទូរស័ព្ទលេខ408-613-6196លោកឡាំសាវ៉េតទូរស័ព្ទលេខ408-712-1253លោកថាច់វិនទូរស័ព្ទលេខ408-775-0779សូមបញ្ជាក់ថារៀងរាល់ឆ្នាំ
ឲ្យទៅដល់ថ្ងៃទី4ខែមិថុនាសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនិងបរតខ្មែរក្រមទូទាំងពិភពលោកដូចជាប្រទេសកម្ពុជាថៃសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់និងប្រទេសមួយចំនួននៅអឺរ៉ុបដូចជាបារាំងស្វីសអ៊ីតាលីហុលឡង់ជាដើមតែងតែប្រារព្ធពិធី4មិថុនាដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រមជាអតីតទឹកដីមួយភាគធំរបស់ប្រទេសកម្ពុជាអតីយុនបន្តធ្វើអាណានិគមលើខ្មែរក្រមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងឈ្មោះវ៉ែនសង់អូរីយ៉លបានប្រកាសច្បាប់លេខ49733ក្រុងការប្រកល់ដែនដីកូសាំងស៊ីនឲ្យទៅជារដ្ឋចំណុះវៀតណាមដែលបរតខ្មែរចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់ដែនដីកូសាំងស៊ីនឬកម្ពុជាក្រមមានទំហំ67000គីឡូម៉ែត្រដុល្លារនៅតំបន់ដីសណ្ដទន្លេមេគង្គឬភាគខាងត្បូងនៃប្រទេសវៀតណាមសប្ដថ្ងៃក្រោយពីបារាំងបានកាត់ដែនដីកម្ពុជាក្រមឲ្យទៅវៀតណាមមកបរតខ្មែរក្រមវ៉លលៀនណេតជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រមបានបន្តរស់នៅក្រោមនឹមអាណានិគមយួនរហូតដល់សប្ដថ្ងៃសប្ដថ្ងៃបរតខ្មែរក្រមនៅដែនដីកម្ពុជាក្រមមិនមានសិទ្ធិប្រារព្ធនៅទិវាបុណ្យមិថុនាដើម្បីរំលឹកដល់ថ្ងៃប្រវត្តិសាស្ត្រជាតិរបស់ខ្លួនដែលអាណានិគមនិយមបារាំងបានកាត់ដែនដីកម្ពុជាក្រមនិងវាសនារបស់ខ្លួនប្រទេសឲ្យទៅនៅក្រោមនឹមអាណានិគមថ្មីរបស់យួននោះឡើយទិវានេះប្រារព្ធបានតែបរតខ្មែរក្រមនៅក្រៅប្រទេសតែប៉ុណ្ណោះរដ្ឋឯកប្រគុណលោកអ្នកនាងកំពុងតែស្ដាប់វិទ្យុសំឡេងកម្ពុជាក្រមផ្សាយចេញពីទឹកដីសហរដ្ឋអាមេរិកវិទ្យុសំឡេងកម្ពុជាក្រមជាសំឡេងតំណាងប្រជាជាតិខ្មែរក្រមដែលមិនមានសំឡេងកំពុងតែរស់នៅក្រមនឹមអាណានិគមយួននៅដែនដីកម្ពុជាក្រមសប្ដថ្ងៃក្រៅពីស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំលោកអ្នកអាចអានអត្ថបទមើលរូបភាពនឹងទស្សនាវីដេអូឃ្លីបតាមរយៈគេហទំព័រវិទ្យុសំឡេងកម្ពុជាក្រមដែលមានអាសយដ្ឋាន www.vokk.net ក្រៅពីនេះលោកអ្នកអាចចុច like នៅលើទំព័រ Facebook ផ្លូវការរបស់វិទ្យុសំឡេងកម្ពុជាក្រមដើម្បីទទួលបានព័ត៌មានទាន់សភាពការណ៍នៅថ្ងៃទី30ខែមេសាឆ្នាំ2017គណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រៅបានបោះឆ្នោតស្របតាមលក្ខន្តិកៈរបស់ខ្លួនជ្រើសតាំងលោកប្រាក់សេរីវុឌ្ឍឲ្យធ្វើជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រៅជំនួសលោកថៃងុកថាច់ជាអតីតប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រៅការបោះឆ្នោតនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំរយៈពេល2ថ្ងៃរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅនៅក្នុងវត្តខ្មែរសូរិយារង្សីនាទីក្រុងភីឡាដែលហ្វៀរដ្ឋផេនស៊ីវេនីសហរដ្ឋអាមេរិកក្រោយពីការបោះឆ្នោតនេះនៅថ្ងៃដដែលសហព័ន្ធខ្មែរកម្ពុជាក្រៅបានចេញសេចក្តីប្រកាសព័ត៌មានមួយនៅលើគេហទំព័រផ្លូវការរបស់សហព័ន្ធខ្មែរកម្ពុជាក្រៅដើម្បីជម្រាបដល់សាធារណជនឲ្យបានជ្រាបជាព័ត៌មានពីប្រទេសកម្ពុជានាងសឿនចិន្តាអាននៅខ្លឹមសារដើមនៃសេចក្តីប្រកាសព័ត៌មាននេះដូចតទៅសហព័ន្ធខ្មែរកម្ពុជាក្រោមសេចក្តីប្រកាសព័ត៌មានលោកប្រាក់សេរីវុឌ្ឍត្រូវបានជាប់ឆ្នោតជាប្រធានប្រតិបត្តិថ្មីនៃសហព័ន្ធខ្មែរកម្ពុជាក្រោមទីក្រុង Philadelphia រដ្ឋ Pennsylvania នៅថ្ងៃទី30ខែមេសាឆ្នាំ2017សហព័ន្ធខ្មែរកម្ពុជាក្រោមសូមធ្វើសេចក្តីប្រកាសនៅថ្ងៃនេះថាលោកប្រាក់សេរីវុឌ្ឍដែលជាអនុប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមទទួលបន្ទុកកិច្ចការបរទេសតាំងពីឆ្នាំ2004ត្រូវបានគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបោះឆ្នោតយល់ព្រមជាឯកច្ឆន្ទក្នុងកិច្ចប្រជុំនៅទីក្រុង Philadelphia ជាប្រធានប្រតិបត្តិថ្មីចាប់ពីពេលនេះតទៅលោកប្រាក់សេរីវុឌ្ឍត្រូវបានជំនួសលោកថាច់ងុកថាច់ដែលជាអតីតប្រធានប្រតិបត្តិដែលត្រូវបានគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបោះឆ្នោតដកចេញកាលពីថ្ងៃទី15ខែមករាឆ្នាំ2017ដោយមានសេចក្តីប្រកាសសម្រេចទទួលស្គាល់ដោយលោកថាច់វៀនអធិបតីនៃសហព័ន្ធខ្មែរកម្ពុជាក្រោម07 KKF CH17 ច
Trong buộc cả đọa lục Thạch Ngọc Thạch trên bì bộ thiên bộ tế bắt này xa hạ bọn khả mạng Campuchia Kraum cho thay tị đọc ra mùi khai mạng krat cho năm bì bọn đọc ra mùi. Lục rạc rây vốt ban tự tù xa nhà bắt, cầm rật bà nhà bắt phần này vì chia sát nơi dỗ bái, nâng bà vọt tất xa. Bì xa có vị trí lại Fulenton, Rod California, nơi cho năm bì bọn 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 Ôi lục Robert K. Đâm Nám, đại trìa đâm nàng riết nơi rọt sạp hìa Sahara Amerit vì chân năm 1908-1908 đó chân năm 1908-1908. Vì chân năm 1908-1908 đó chân năm 2007 lục trìa ảnh ụ bà thiên nâng trìa bà thiên bà tệ bắt nơi xa hạ cùng khám ái. Ông ca mình dô cầm rầy nơi tì cồng lòng bệnh. Vì chân năm 2008 đó chân năm 2008 lục trìa nẹ chùm nuôi cá. Ôi lục sợi Laura Richardson. Đại trị trại sẵn cắt một đôi tì bà mũi nơi tì cồng lòng bệnh. Chắp tăng tài vì chân năm 1904 đó chân năm 2004 khăn ông lòng bệnh đại lục rạc sợi vốt vơ ca bênh máu. Xâm rạp, chi vập hiệp rùn nợp tòa khuôn, lô cổ bán xe mạng chất chân liệt bầm ra ca nghìa xa hạ bọn khả mạng Campuchia Kraum. Chắp tăng vì chân năm 2005 lục rạc sợi vốt có xâm rạc chất bọc bọn chào ca nghìa miền bạc khá nơi xa là cồng lòng bệnh. Đâm bây bên to sẽ cái đầy sở máy nâng cái đầy ánh đất áo sâu trong cuộc cho bầm ra ca nghiệp bình máu, ai xa hạ bọn khả mạng Campuchia Kraum khả nông thánh nạ chỉ ảnh ụ bà thiên bà tệ bạch. Đại dương tên lờ bọt tịch sao phát này đặc nóm nâng bà vọt đồ tù lùm tù liê phát này nâng dô bài bà phục lục nâng ông phì sật mùa nụ lục bà sợi vốt nâng ác chui đặc nóm xa hạ bọn khả mạng Campuchia Kraum bà góp đòi bà sợ tập hiệp khả nông ca tiêm tía sất sợi phiếp xâm rạp khả mạng Kraum nơi Campuchia Kraum đai mân sơ miên nẹ đăng lư chán lơ chá ông tạ chiệt. Tệ tướng lục thạch xa mí Pì rời 27, pì rời mập hầy bạm bấy, 27, chất sập bấy. Bà đại bà côn trần thạch giống, buôn rời bạm bấy, bây rời bạch sập bạm muối, cài sập bấy, đọc bạm buồn. Lục trần xa rống, bột xam sập bạm buồn, bây rời xài sập bí, mập hầy bí, bạch sập buồn. Bên tòa bì lục bà xe rây vốt, trời bàn kè nẹ kà mạng kè nì dụ nây xa hạ bòn khả mạng Campuchia Kraum, bó chân áo trở tàng chìa bà thiên bà tệ bát nây xa hạ bòn khả mạng Campuchia Kraum rủi mốt. Bà thiên đâm bón nâng xa khá nây xa hạ bòn khả mạng Campuchia Kraum, bàn thay nhà lì khách châu rùm ọp ọ xa tố, nâng quam trở chung phua lục bà xe rây vốt dàng bình tùm hận. Hàng Kraum này chia xa ọp ọ xa tố, rô bò vọt sổ rìa ràng xây, khmai Kraum tì krong Pila de Phía, nây xa hạ rọt Amerit cho thằng ngày tì đập rám, khai ưu xa phía chân nàm bì bọn đập rám bí, đòi bệnh đầy bệnh côn dành tồn. Vọt sổ rìa ràng xây, khmai Kraum. Lý khách ọp ọ xa tố, xôn cổ rục chún, lục bạc xe rây vốt, bà thiên bà tế bát nây xa hạ bọn khmai Campuchia Kraum, chia tì cổ rục đọc phùng phùa. Khnó ọ kà đò mò hào, nẹ khát tờ rớt, ổ đông ổ đóm, bà bì khai thlá, đài lốt trợ bàn xa máy bà chung vị xa mạnh nây xa hạ bọn khmá Campuchia Kraum, nếp ngay tì xam sập, khai mê xá, chân nàm bì bọn đập rạm bí, bàn bọ chân áp chì ai kà chắn, chân rơ rụp lột chìa bà thiên bà tệ bạc nây xa hạ bọn khmá Campuchia Kraum. Tàng niếm bà sáng nâng kà nẹ kà mạ kà vót, sô rì dạ ràng xây khmá Kraum, xùm xâm đáy nơ xì kê đây xa mà nô rì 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 ạch ô bà má. Nâng ca ọp ọ xa to dàng cọ cà đa chìa tì bông phót trong phút rụp lột. Nhóm Prekarona Atma Phiếp, xóm xóm đây nơi ca cổ rốt cọt xa xá đò xa mắt trong phút rụp lột. Đài cần lòng một bàn cho ruộng trong này dàng xa cắm, nóng ca nghịa rồi bóc xa hạ bọn khmai Campuchia Kraum. Đàm bấy, xoay rộp sật xe rầy phiếp, chung đòi bà chìa bộ rộp khmai Kraum. Đài cầm phúng tè ruộng nơi lờ mê tù phúng Campuchia Kraum đò xanh cầm sát rồi bỏ dường. Chuyện khăn ở các đò mô hạ ổ đồng ổ đòm cây lấy ní. Bà sáng nâng kênh nhạc kèm cá vọt sổ rì dạ ràng xây khmai Kraum. Xôm cổ rục chún nơi sọc xa thu ca bố chạy xe rầy xuất đấy. Bà vô mô hạ bà xa cổ rục cá. Chún châm phua lô bà thiên bà tế bắt. Xôm miên sọc cập hiệp lộ bò rì bố. Chún nà mi dụ dơn dú. Bà nhá nhiên phư thla trà chạc trà chóng. Đàm bây bàn tọ đặc nôm nê vía. Xa hạ bọn khmai Campuchia Kraum, phút tê rộng sật xâm rạch dịch nạc luôn, đòi khuôn ánh, xa rộp tê tam chấp bắp ơn trẻ chịt. Xôn lột bà thiên mê tá, tà tuôn nơi ca cổ rộp đọc vùng phù bông phót ấm phí dương khả nhộm. Vọt sổ rì dạ ràng xây, khmai Kraum, ngay tì đập rám khả ưu xa phía, chân nam bì bọn đập rám phí. Đâm náng bè sáng nâng kênh nẹ kà mạc ca vọt, phị khốc, xô văn chô táo, danh tồn.
Hàng cao này chia sẻ quan trọng là bó sạc khá sở hạ bọn khả mại Campuchia Crown, bởi chân tì cổng Philadelphia, nơi sở hạ rộn Amerik, cho ngay tì đập bấy khả ưu sạp hiếc nàng bí bọn đập rạm bí, đòi lục thạch phẩy. Sở hạ bọn khả mại Campuchia Crown, lý khách ập ơ sá tố, xôm cổ rộp chùn, lục prác sở rây bút, bật thiên bật tết bắt, nơi sở hạ bọn khả mại Campuchia Crown, chia tì cổ rộp đọc bộng bộ, khả nông ổ ca đòm hà nạc thật rực. ឧត្តមដំប្រពៃថ្លៃថ្លាដែលលោកត្រូវបានសម័យប្រជុំវិសាមញ្ញនៃសហព័ន្ធខ្មែរកម្ពុជាក្រមអ្នកថ្ងៃទី30ខែមេសាឆ្នាំ2017បានបោះឆ្នោតជាឯកច្ឆន្ទជ្រើសរើសរូបលោកជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមតាំងនាមខ្ញុំជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋផេនស៊ីវ៉ានីសូមសម្ដែងដល់សេចក្តីសោមនស្សរីករាយអេតអូបាម៉ានិងការអបអរសាទរយ៉ាងកក់ក្តៅជាទីបំផុត ចំពោះរូបលោកយើងខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវការគោរពកោតសរសើរដល់ស្មោះចំពោះរូបលោកដែលកន្លងមកបានចូលរួមចំណែកយ៉ាងសកម្មក្នុងការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីស្វែងរកសិទ្ធិសេរីភាពជូនដល់ប្រជាពលរដ្ឋខ្មែរក្រមដែលកំពុងតែរស់នៅលើមាតុភូមិកម្ពុជាក្រមដោះសែងកំសត់របស់យើងឆ្លៀតក្នុងឱកាសដ៏មហោដ្ឋមក្រៃលែងនេះសមាជិកសមាជិកាព្រមទាំងក្រុមការងារសាខាសហព័ន្ធប្រចាំរដ្ឋផេនស៊ីវ៉ានីយ
ែគ្រប់ប្រការជួនចំពោះលោកប្រធានប្រតិបត្តិសូមមានសុខភាពល្អបរិបូរចិនមេយុះយិនយូបញ្ញាញាណព្រឹទ្ធាត្រចះត្រចង់ដើម្បីបន្តដឹកនាំនាវាសហព័ន្ធខ្មែរកម្ពុជាក្រមចំពោះទៅរកសន្តិសម្រាប់វាសនាខ្លួនដល់ខ្លួនឯងស្របទៅតាមច្បាប់អន្តរជាតិសូមលោកប្រធានមេត្តាទទួលនូវការគោរពដល់កំពុងពពផុតអំពីយើងខ្ញុំរដ្ឋផេនស៊ីវនីថ្ងៃទី23ឧសភាឆ្នាំ2017ហត្ថលេខាប្រធានសាខាថាច់ផៃចាតតទៅនេះជាសារអបអរសាទររបស់សមាគមខ្មែរក្រោមនៅទីក្រុង Orlando រដ្ឋ Florida សហរដ្ឋអាមេរិកចុះថ្ងៃទី7ខែឧសភាឆ្នាំ2017ដោយព្រះដេចព្រះគុណត្រឹងទីចន្ណាជាប្រជាអធិការវត្តធម្មការាមខ្មែរក្រោមនិងលោកច័ន្ទកុសលសឺនជាប្រធានសមាគមខ្មែរក្រោមប្រចាំទីក្រុង Orlando សមាគមខ្មែរក្រោមទីក្រុង Orlando រដ្ឋ Floridaសខកអលេខ00010លិខិតអបអសាទរលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមពិភពលោកលោកប្រធានជាទីគោរពដ៏ខ្ពង់ខ្ពស់អាត្មាភាពយើងខ្ញុំបាទសូមថ្លែងនូវសេចក្តីកោតសរសើរយ៉ាងស្មោះស្ម័គ្រនិងប្រសិទ្ធិពរជ័យបវរសុខសេចក្តីសិរីមង្គលវិបុលសុខគ្រប់ប្រការជូនចំពោះលោកបានទទួលនៅឋានៈជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមពិភពលោកថ្មីជំនួសលោកថៃមកថៃកាលពីថ្ងៃទី30ខែមេសាឆ្នាំ2017កន្លងមកដែលស័ក្តិសមនឹងស្មារតីស្នេហាជាតិពិតៗព្រមទាំងកិច្ចប្រឹងប្រែងយ៉ាងស្វិតស្វាញក្នុងការងារបម្រើសហព័ន្ធក៏ដូចជាជាតិមាតុភូមិនៃយើងសូមលោកប្រធានមានសុខភាពបរិបូរណ៍អាយុយឺនយូរប្រាជ្ញាវាងវៃក្នុងការដឹកនាំសហព័ន្ធនៃយើងឲ្យមានភាពរីកចម្រើនរុងរឿងជារៀងរហូតទៅសូមលោកប្រធានមេត្តាទទួលនូវការគោរពដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំបាទសេចក្តីគួរបង្គួរសូមលោកប្រធានមេត្តាខន្តីអភ័យទោសធ្វើនៅទីក្រុង Orlando រដ្ឋ Florida ថ្ងៃទី7ខែឧសភាឆ្នាំ2017ប្រធានសង្ឃវត្តធម្មការាមខ្មែរក្រមហត្ថលេខាភិក្ខុត្រឹងគីចន្ទាប្រធានសមាគមខ្មែរក្រមប្រចាំទីក្រុង Orlando ហត្ថលេខាសន្តចាន់កុសលចាតតទីនេះជាសារអបអសាទររបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសកម្ពុជាចុះថ្ងៃទី8ខែឧសភាឆ្នាំ2017ដោយលោកតាំងសារៈសហព័ន្ធខ្មែរកម្ពុជាក្រោមសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាលិខិតអបអសាទរសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំកម្ពុជាគោរពជូនគណៈកម្មាធិការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំកម្ពុជាសូមអបអរសាទរយ៉ាងក្រៃលែងចំពោះគណៈកម្មាធិការនយោបាយសហព័ន្ធខ្មែរកម្ពុជាក្រមដែលបានបោះឆ្នោតប្រកបទៅដោយការវិនិច្ឆ័យខ្ពស់និងការឯកភាពផ្ទៃក្នុងយ៉ាងល្អប្រសើរជ្រើសតាំងលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមកាលពីថ្ងៃទី30ខែមេសាឆ្នាំ2017កន្លងទៅថ្មីៗនេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំកម្ពុជា
ក៏សូមអបអរសាទរយ៉ាងកក់ក្តៅបំផុតផងដែរចំពោះលោកប្រាក់សេរីវុឌ្ឍដែលត្រូវបានគណៈកម្មាធិការនយោបាយសម្ដែងការទុកចិត្តនិងជ្រើសតាំងជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមនាពេលនេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំកម្ពុជាមើលឃើញថាការជ្រើសតាំងលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមនាពេលនេះគឺស្របទៅតាមលក្ខន្តិកៈសហព័ន្ធខ្មែរកម្ពុជាក្រមឋានានុក្រមនិងសកម្មភាពរបស់សមីខ្លួនយ៉ាងត្រឹមត្រូវបំផុតសូមជូនពរគណៈកម្មាធិការនយោបាយនៃលោកប្រាក់សេរីវុឌ្ឍមានសុខភាពបរិបូរណ៍ប្រាជ្ញាឆ្លាតវៃដើម្បីបម្រើសហព័ន្ធខ្មែរកម្ពុជាក្រមឲ្យទទួលបានជោគជ័យថ្មីៗបន្ថែមទៀតទាំងក្នុងឆាកជាតិនិងអន្តរជាតិភ្នំពេញថ្ងៃទី8ខែឧសភាឆ្នាំ2017ជំនួសសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំកម្ពុជាប្រធានហត្ថលេខានន្ត្រាតាំងសារៈចាតទីនេះជាសារអបអសាទររបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទ្វីបអឺរ៉ុបចុះថ្ងៃទី9ខែឧសភាឆ្នាំ2017ដោយលោកត្រឹងសារុងសហព័ន្ធខ្មែរកម្ពុជាក្រមលិខិតស្វាគមន៍ក្នុងនាមប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទ្វីបអឺរ៉ុបសូមស្វាគមន៍លោកប្រាក់សេរីវុឌ្ឍដែលបានតែងតាំងឡើងដោយគណៈកម្មការនយោបាយឲ្យធ្វើជាប្រធានប្រតិបត្តិនៅថ្ងៃទី30ខែមេសាឆ្នាំ2017នៅវត្តខ្មែរកម្ពុជាក្រមនាទីក្រុងភីឡាដែលភ្យានៅក្នុងឱកាសបុណ្យសាទរយុវជនខ្មែរកម្ពុជាក្រមចូលថ្លែងការណ៍នៅញូវយ៉ក UNPFII សូមគាំទ្រទាំងស្រុងចំពោះការតែងតាំងទាំងនេះ1លោកប្រាក់សេរីវុឌ្ឍជាអនុប្រធានប្រតិបត្តិចរន្តអាណត្តិមកហើយ2ការងាររបស់សហព័ន្ធលោកប្រាក់សេរីវុឌ្ឍបានដឹកច្បាស់គ្រប់គ្រាន់3លោកប្រាក់សេរីវុឌ្ឍមានគុណសម្បត្តិនិងចរិយាសម្បត្តិគ្រប់គ្រាន់ក្នុងតួនាទីជាប្រធានប្រតិបត្តិស្ទើរតែមួយជីវិតរបស់លោកលោកបានលះបង់ជាមួយសហព័ន្ធខ្មែរកម្ពុជាក្រមដោយសេចក្តីគោរពរាប់អានពីខ្ញុំការិយាល័យសហព័ន្ធខ្មែរកម្ពុជាក្រមទ្វីបអឺរ៉ុបថ្ងៃទី9ខែឧសភាឆ្នាំ2017ប្រធានត្រឹងសារុងចាតទីនេះជាសារអបអសាទររបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសហូឡង់ចុះថ្ងៃទី10ខែឧសភាឆ្នាំ2017ដោយលោកត្រឹងច័ន្ទសារ័តសហព័ន្ធខ្មែរកម្ពុជាក្រមលិខិតអបអសាទរគោរពជូនចំពោះលោកប្រាក់សេរីវុឌ្ឍប្រធានប្រតិបត្តិថ្មីនៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងគណៈកម្មការនយោបាយលោកប្រធានជាទីគោរពដឹកពងពោះយើងខ្ញុំជាសមាជិកសមាជិកការនៃអ្នកគ្រប់គ្រងនៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសហូឡង់សូមអបអសាទររីករាយយ៉ាងក្រៃលែងចំពោះគណៈកម្មការនយោបាយនៃសហព័ន្ធខ្មែរកម្ពុជាក្រមដែលប្រកបទៅដោយឧត្តមគតិជាតិដ៏ខ្ពង់ខ្ពស់បានបោះឆ្នោតជ្រើសតាំងលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមកាលពីថ្ងៃទី30ខែមេសាឆ្នាំ2017កន្លងទៅយើងខ្ញុំយល់ឃើញថាការបោះឆ្នោតជ្រើសតាំងលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិគឺសមស្របទៅដោយនីតិវិធីលក្ខន្តិកៈច្បាប់និងតួនាទីរបស់លោកដែលអាចដឹកនាំនាវាកម្ពុជាក្រមឈានទៅរកសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងជួនជាតិមាតុភូមិយើងនៅពេលអនាគតខាងមុខនេះយើងខ្ញុំសូមសម្ដែងនូវការគោរពនិងជូនពរលោកប្រធានព្រមទាំងគណៈកម្មការនាយកទាំងអស់ប្រកបដោយសេចក្តីសុខសេចក្តីចម្រើនបញ្ញាវៀងវៃដើម្បីចម្រើនជាតិមាតុភូមិកម្ពុជាក្រមឲ្យបានជោគជ័យក្នុងពេលឆាប់ៗខាងមុខនេះសូមលោកប្រធានទទួលនូវការគោរពដ៏ខ្ពង់ខ្ពស់អំពីយើងខ្ញុំនីដឺឡែនថ្ងៃទី10ខែឧសភាឆ្នាំ2017ប្រធានត្រឹងច័ន្ទសារ៉ាត់ចាតទីនេះជាសារអបអសាទររបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងវិកតូរីខេត្តកូឡំប៊ីប្រទេសកាណាដាដោយលោកចៅជឿងលិខិតជូនពរសូមអបអរសាទរចំពោះលោកប្រាក់សេរីវុឌ្ឍដែលបានជាប់ឆ្នោតជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រោមយើងខ្ញុំទាំងអស់គ្នាជាសមាជិកសមាជិកានៃសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំទីក្រុងវិកតូរីខេត្តកូឡំប៊ីប្រទេសកាណាដានិងប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមទាំងអស់សង្ឃឹមថានឹងបានធ្វើការងារជួយជាតិជាមួយលោកប្រធានដោយក្តីរីករាយសូមអរគុណហត្ថលេខាចៅជឿនខាងក្រោមនេះជាសារអបអរសាទររបស់សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំតំបន់ភាគខាងលិចនៃសហរដ្ឋអាមេរិកចុះថ្ងៃទី7ខែឧសភាឆ្នាំ2017ដោយលោកថាច់តងសហព័ន្ធខ្មែរកម្ពុជាក្រោមសាខាប្រចាំតំបន់អាមេរិកខាងលិចលេខ5/17/
KKFWC លិខិត អបអរសាទរ អំពីការជ្រើសតាំង លោកប្រាក់សេរីវុឌ្ឍ ជាប្រធានប្រតិបត្តិ នៃសហព័ន្ធ ខ្មែរ កម្ពុជា ក្រោម នៅក្នុងកិច្ចប្រជុំ សហព័ន្ធ ខ្មែរ កម្ពុជា ក្រោម នាទីក្រុង ភីឡាដែលហ្វៀ រដ្ឋ ផេនស៊ីវេនីយ៉ា សហរដ្ឋ អាមេរិក ថ្ងៃទី 30 ខែមេសា ឆ្នាំ 2017 គណៈកម្មការនាយក នៃសហព័ន្ធ ខ្មែរ កម្ពុជា ក្រោម បានបោះឆ្នោត ជាឯកច្ឆន្ទ ជ្រើសតាំង លោកប្រាក់សេរីវុឌ្ឍ ជាប្រធានប្រតិបត្តិ នៃសហព័ន្ធ ខ្មែរ កម្ពុជា ក្រោម ស្របតាមលក្ខន្តិកៈរបស់សហព័ន្ធខ្មែរកម្ពុជាក្រោម សាខាសហព័ន្ធខ្មែរកម្ពុជាក្រោម ប្រចាំតំបន់ខាងលិចសហរដ្ឋអាមេរិក សូមគាំទ្រយ៉ាងពេញទំហឹង ចំពោះលោកប្រាក់សេរីវុឌ្ឍ ដែលបានគណៈកម្មការនាយក បោះឆ្នោត ផ្តល់តួនាទីជាប្រធានប្រតិបត្តិ របស់សហព័ន្ធខ្មែរកម្ពុជាក្រោម ដោយយោងទៅលើបទពិសោធន៍ ផ្នែកដឹកនាំ និងប្រវត្តិរូបដ៏ទូលំទូលាយ ផ្នែកនយោបាយពិភពលោក និងអំពីសិទ្ធិមនុស្ស សាខាសហព័ន្ធខ្មែរកម្ពុជាក្រោម ប្រចាំតំបន់ភាគខាងលិចសហរដ្ឋអាមេរិក សង្ឃឹមថា លោកប្រាក់សេរីវុឌ្ឍ នឹងបន្តដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោម ធ្វើការតស៊ូដោយសន្តិវិធី នៅលើឆាកអន្តរជាតិ ដោះមានប្រសិទ្ធភាពបំផុត ក្នុងការស្វែងរកសិទ្ធិសេរីភាព និងសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯង ជូនពលរដ្ឋខ្មែរក្រោមនៅក្រុងដែនដីកម្ពុជាក្រោម ដែលកំពុងតែនៅក្រោមនឹមអាណានិគមយួន សព្វថ្ងៃ សូមជូនពរគណៈកម្មការនាយក និងលោកប្រាក់សេរីវុឌ្ឍ មានសុខភាពល្អ និងប្រាជ្ញាឈ្លាសវៃ ដើម្បីដឹកនាំនាវាសហព័ន្ធខ្មែរកម្ពុជាក្រោម ឲ្យបានទទួលជោគជ័យថ្មីៗបន្ថែមទៀត ទាំងនៅលើឆាកជាតិ និងអន្តរជាតិ ធ្វើនៅទីក្រុង សានូសេ រដ្ឋ កាលីហ្វ័រញ៉ា សហរដ្ឋ អាមេរិក ថ្ងៃទី 7 ខែឧសភា ឆ្នាំ 2017 ហត្ថលេខា ថាច់តង់ ប្រធានសាខានៃសហព័ន្ធខ្មែរកម្ពុជាក្រោម ប្រចាំតំបន់ភាគខាងលិច នៃសហរដ្ឋ អាមេរិក ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីថ្ងៃសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.pokk.net អ្នកខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា